ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សន៍សនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកនៅនាងមកកាន់ការជម្រាបជូននៅព័ត៌មានកំសាន្តចារីក៏អ៊ីញូពីបណ្ដាញទូរទស្សន៍ព័ត៌មាន BTV ដែលសូមឲ្យដងទស្សនិកជនជួបជាមួយនឹងនាងខ្ញុំអេលីសានិងមកជម្រាបជូននៅព័ត៌មានកំសាន្តទាំងជានិងអន្តរជាតិតាក់ទងទៅនឹងវិស័យសិល្បៈនៅក្នុងប្រទេសកម្ពុជាតាក់ទងទៅនឹងអាជីពសិល្បៈរបស់តារាចម្រៀងល្បីៗរួមជាមួយនឹងខ្ស
ព្រមទៅរដ្ឋស្នេហ៍កិច្ចជនចាយើងផ្ដាមជាមួយនឹងព័ត៌មានកំសាន្តជាតិជាដំបូងនៅថ្ងៃនេះគឺលោកយោជាមួយនឹងចៅស្រីបង្កើតរបស់លោកតាស៊ិនស៊ីសមុទ្រដែលជាអធិរាជសម្លេងមាសនៅក្នុងប្រទេសកម្ពុជាគឺកញ្ញាស៊ិនសេតសុឆេតាកញ្ញាស៊ិនសេតសុឆេតាចាមិនត្រឹមតែមាននៅទេពកោសលជាអ្នកសិល្បៈក៏ដូចជាការស្នត់តំណែងពីឪពុកក៏ដូចជាជីតានោះទេកញ្ញាកាលពីពេលថ្មីៗកន្លងទៅនេះក៏បានសម្រេចចិត្តនៅក្នុងការឈានជើងចូលមកកាន់វិថីសិល្បៈហើយក៏ចេញនៅបទចម្រៀងរបស់ខ្លួនឯងជាលើកដំបូងផងដែរនៅថ្ងៃទី11ខែមករាឆ្នាំ2021រាជធានីភ្នំពេញកញ្ញាស៊ិនសេតសុឆេតាវ័យ27ឆ្នាំមាននាមកំណើតនឹងធំដឹងក្តីនៅរាជធានីភ្នំពេញហើយក៏ជាចៅស្រីម្នាក់របស់អធិរាជសម្លេងមាសស៊ិនស៊ីសមុទ្រនិងចេញបទចម្រៀងនិពន្ធថ្មីនៅពេលឆាប់ៗខាងមុខនេះគូបញ្ជាក់ដែរថាអធិរាជសម្លេងមាសស៊ិនស៊ីសមុទ្របាននិពន្ធបទចម្រៀងរាប់ពាន់បទចាប់ពីដើមទសវត្សរ៍ឆ្នាំ1950ដល់ឆ្នាំ1970ហើយលោកបានបាត់ខ្លួនក្នុងសម័យប៉ុលពតអំឡុងពេលឆ្នាំ1975ដល់ឆ្នាំ1979ប្រជាជនខ្មែរនិងអ្នកស្រឡាញ់ស្នាដៃតន្ត្រីរបស់លោកទូទាំងពិភពលោកពួកគេតែងតែមានអារម្មណ៍ស្រឡាញ់ដក់ជាប់ក្នុងចិត្តទៅលើបទចម្រៀងរបស់លោកមកដល់សពថ្ងៃនេះសុឆេតាដ៏ធំដឹងក្តីនៅក្នុងបរិយាកាសតន្ត្រីមួយដែលសារតែឪពុករបស់នាងគឺលោកស៊ិនច័ន្ទឆៃយ៉ាដែលជាសិល្បករមួយរូបធ្លាប់សម្ដែងនៅតាមភោជនីយដ្ឋាននានានិងនៅតាមរង្គសាលមួយចំនួននៅអំឡុងទសវត្សរ៍ឆ្នាំ90និងដើមទសវត្សរ៍2000សុឆេតាតែងតែទៅតាមលោកឪពុករបស់ខ្លួនគ្រប់កន្លែងក្នុងនោះមានកន្លែងសម្ដែងសិល្បៈចម្រៀងនានាផងដែរនៅឆ្នាំ2006លោកឪពុករបស់សុឆេតាបានបង្កើតសមាគមស៊ិនស៊ីសមុទ្រដែលមានបេសកកម្មដើម្បីអភិរក្សកេរដំណែលនិងស្នាដៃតន្ត្រីរបស់អធិរាជសម្លេងមាសស៊ិនស៊ីសមុទ្រតាមរយៈសមាគមនេះលោកស៊ិនច័ន្ទឆៃយ៉ាបានបង្រៀនតន្ត្រីដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារហើយពេលនោះដែរសុឆេតាគឺជាសិស្សម្នាក់ក្នុងចំណោមសិស្សទាំងអស់បើទោះបីជានាងមានទេពកោសល្យពីធម្មជាតិនៃការច្រៀងនិងនិពន្ធចម្រៀងពីកំណើតហើយក្តីសុឆេតាគឺជាជីវិតនៃអ្នកសិល្បៈមិនមែនជារឿងងាយស្រួលនោះទេដំបូងឡើយរូបនាងមានចិត្តស្ទាក់ស្ទើរក្នុងការចូលវិស័យតន្ត្រីដែលមើលឃើញឧបសគ្គដែលឪពុកនាងបានជួបប្រទះទោះបីជាបន្ទាប់ពីការបាត់បង់ជីវិតរបស់លោកឪពុកនាងបន្ទាប់មកបងប្រុសបង្ការរបស់នាងលោកស៊ិនសេតកុលដែលជាសិល្បៈចម្រៀងម្នាក់ដែរនោះសុចតាយល់ថានាងត្រូវតែបន្តគេដំណើរគ្រួសាររបស់នាងហើយក៏សម្រេចចិត្តចូលវិស័យសិល្បៈដែលគិតគូរអំពីជីវិតរបស់នាងតាំងពីវ័យកុមារដល់ពេញវ័យសុចតាយល់ថារឿងរ៉ាវក្នុងជីវិតខ្លះៗដែលបានជួបប្រទះរួមទាំងការលេចចាករបស់លោកឪពុកជារឿងមួយដែលបានដាស់តឿនស្មារតីរបស់នាងជាពេលវេលាដែលនាងចាប់ផ្ដើមដឹងខ្លួនថាត្រូវតែក្រោកឈរធ្វើអ្វីមួយសម្រាប់ខ្លួនឯងពេលនោះឪពុកនាងនៅក្បែរនាងចាំជួយឲ្យយោបល់ដូច្នេះត្រូវតែសម្លឹងទៅមុខនិងធ្វើអ្វីមួយដែលជារបស់ឪពុករបស់នាងមោទនភាពបន្ទាប់ពីបទចម្រៀងចំប៉ាបាត់ដំបងដាក់ក្នុងខ្សែភាពយន្តរឿងតន្ត្រីជីវិតដែលដឹកនាំសម្ដែងដោយខ្មែរអាមេរិកាំងអ្នកស្រីខេលីសូនិងលោកសុកវិសាលបន្ទាប់មកទៀតសុឆតាបានក្លាយជាសិល្បករម្នាក់ដែលចូលធ្វើការជាមួយនឹងផលិតកម្មតន្ត្រី Club Jahan បង្កើតឡើងនៅក្នុងឆ្នាំ2005ផលិតកម្មតន្ត្រី Club Jahan គឺជាបណ្ដុំអ្នកចម្រៀងនិងអ្នកនិពន្ធចម្រៀងសម័យថ្មីប្រកបដោយភាពច្នៃប្រឌិតជាស្ថាបនិកនិងផលិតករប្រតិបត្តិលោកសុកវិសាលបានមានប្រសាសន៍ថា
ខ្ញុំមិនច្បាស់ថាគាត់មានសំណាងក្នុងនាមជាចៅស្រីលោកសិនស៊ីសមុទ្រនោះទេប៉ុន្តែខ្ញុំគិតថានេះមានសំណាងដែលមានទេពកោសល្យខាងសិល្បៈវាជារឿងមួយដែលគួរឲ្យស្ដាយបើទោះបីជានាងមិនប្រាវវានឹងចែករំលែកទេពកោសល្យនេះជាមួយពិភពលោកទាំងមូលបើទោះបីជានាងជួបឧបសគ្គក្តីសុចិតាមានរបៀបពិសេសមួយក្នុងការដោះស្រាយបញ្ហាជីវិតនាងជាមនុស្សគួរឲ្យចូលចិត្តមនុស្សម្នាក់ជាពិសេសនាងមានអ្វីៗទាំងអស់ក្នុងនាមជាសិល្បករដ៏ជោគជ័យមួយរូបសិនសេតសុចិតាមិនចង់រស់នៅក្រោមស្រមោលនៃគេដំណែរបស់ជីតាខ្លួននោះទេផ្ទុយទៅវិញនាងចង់ឲ្យទស្សនិកជនស្គាល់នាងគឺជាខ្លួនឯងហើយនាងរីករាយចែករំលែកបទពិសោធន៍ជីវិតតាមរយៈបទចម្រៀងទៅកាន់ទស្សនិកជនទាំងអស់ទទួលស្គាល់ការពិតក៏ជាចម្រៀងលើកដំបូងក្នុងចំណោមចម្រៀងទាំង3បទដែលនឹងចេញផ្សាយនៅពេលឆាប់ឆាប់ខាងមុខនេះអ្នកសារព័ត៌មានសិល្បៈការនេះដើម្បីទៀតនិងសម្រាប់តែនាងខ្ញុំទេអញ្ចឹងអរគុណបងៗទាំង